យកលុយយកទៅជួយមនុស្សផ្ទាល់ហ្មងទៅថតហោះខ្លួនឯងទៅកុំទៅឆោតអញ្ចឹងយុទ្ធសាស្ត្រអត់កើតលុយពីសាខាពីសមាជិកពីតំណែងចែកចាយពីអតិថិជននេះអត់កើតលុយពីអ្នកគ្រប់គ្រងហើយមកធ្វើ account ដល់ចែកលុយទេណាស៊ូសេងហូអត់ធ្វើនៅទៅធ្វើបែបនេះទេតែធ្វើឲ្យបងប្អូនចំណេញហើយអតិថិជនទិញបានថោកជួយគឺជួយអ្នកគ្រប់គ្រងជួយគឺជួយទំហំធំជួយច្រើនអ្នកមិនជួយលក្ខណៈ account មិននឹងជួយអ្នកណាផងចេះតែថតបោះមកមិននឹងជួយអ្នកណាចេះថតបោះមកណាបងប្អូនទៅឆោតអីមែនហ្នឹងហើយបងប្អូនចង់ជួយអ្នកក្រមិនបាច់ប្រវាក់ផ្ញើលុយទៅឲ្យគេជួយអញ្ចឹងទេណាទៅជួយខ្លួនឯងថតបោះខ្លួនឯងទៅអាឡូវនិយាយពីរឿងការងារលក់ដូរវិញសហការមួយរោងចក្រស្ពីរ៉ូណាផ្លាំឆ្នាំខ្មែរមានកូនពិតតាមប្រាថ្នានេះឆ្នាំខ្មែរស្ពីរ៉ូនេះណាឯកសារមានពេញលេខទាំងអស់ហ្នឹងហើយដំណាប់ផ្លាំផលិតផលបាយបាក់ឆាក់សម្រាប់បាត់ដៃបាត់ជើងស្រួលតម្លាក់ជាតិពុលយកប្រាក់អីទៅក៏ចាប់ត្រូវដែរហ្នឹងឆ្នាំខ្មែរមានកូនពិតតាមប្រាថ្នាហ៎មកឈុតពី100,000-300,000ហ្នឹងសមាជិកតា5-10ណាតា60,000ហ្នឹងហ្នឹងហើយស្ពីរ៉ូលេណា1គីឡូ50,000លក់ចេញ100អត់មានថ្លៃទេ8កំប៉ុងណា1គីឡូនេះលេខទូរស័ព្ទរួមចាក់តាក់ទងមកផ្ទាល់ចាប់ដៅអស់គ្នាបងប្អូនណាជោគជ័យអស់គ្នា